ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះព្រះបន្ទូលបាននិយាយថាអឺនោះព្រះអង្គម្ចាស់ព្រះយេហូវ៉ាទ្រង់មានបន្ទូលថាទោះបីមនុស្សទាំង3នាក់នេះណូអែលដានីយ៉ែលនិងយ៉ូបបាននៅក្នុងស្រុកគង់តែសេចក្តីសុចរិតរបស់អ្នកទាំងនោះនឹងជួយបានតែព្រលឹងខ្លួនឯងប៉ុណ្ណោះទេចាអញ្ចឹងឧបមាថាឥឡូវសេចក្តីសុចរិតរបស់យ៉ូបចាសេចក្តីសុចរិតរបស់ដានីយ៉ែលនៅក្នុងគម្ពីរនេះពួកគាត់ជួយបានតែខ្លួនគាត់នឹងទេចាជួយបានតែព្រលឹងវិញ្ញាណគាត់តែប៉ុណ្ណោះទេគាត់មិនអាចយកសេចក្តីសុចរិតរបស់គាត់នឹងទៅជួយអ្នកដទៃផ្សេងទៀតបានទេដូចគ្នានឹងយើងដែរយើងជឿព្រះអង្គទោះបីជាយើងធ្វើធំត្រូវឬក៏ព្រះអង្គរាប់យើងនៅក្នុងកែវភ្នែកត្រង់ថាយើងជាមនុស្សសុចរិតក៏ដោយប៉ុន្តែភាពសុចរិតរបស់យើងនឹងវាមិនអាចជួយអ្នកដទៃបានមានតែភាពសុចរិតរបស់ព្រះមានតែព្រះអង្គទេដែលសុចរិតមានតែព្រះអង្គទេដែលអាចជួយសង្គ្រោះអស់មនុស្សណាដែលជឿត្រង់បានអញ្ចឹងសេចក្តីសុចរិតរបស់អ្នកណាក៏មិនស្មើនឹងសេចក្តីសុចរិតរបស់ព្រះដែរយើងគឺអត់សុចរិតដល់ព្រះទេមានតែព្រះទេដែលទ្រង់សុចរិតចឹងទ្រង់គឺអាចសង្គ្រោះមនុស្សបានដូច្នេះហើយបានយើងទៅវត្តទៅវាយជូនកុសលផលបុណ្យអីអត់មានតាមតគ្នាចឹងទេបងប្អូនអ្នកណាជឿព្រះយេស៊ូវអ្នកនោះបានសង្គ្រោះអេមែន